ខ្ញុំខ្ញុំ និយាយអី មកពីភ្នំពេញកាត់ទីតោ ពីដោះហើយ អត់ចាស់អត់ស្អីទាំងអស់ សាច់កាចសាច់ស្លូត កាច់មិនកាច់ឆ្លោមិនឆ្លោ កាចមិនកាចស្លូតមិនស្លូតមូលហេតុអីតិចអត់ដឹង គួរអត់ហ៊ានឲ្យពេទ្យច្រាប់ មិនហ៊ានឲ្យវះកាត់យកសាច់ទៅវិសោតណា ដល់អញ្ចឹងខ្លាចអឺមកយ៉ាងកាចកាចស្លូតស្លូត ហូបទឹកថ្នាំព្រះអង្គបានប៉ុន្មានខែហើយ? បាន2ឆ្នាំ9ខែ 2ឆ្នាំ9ខែហ៎ អឺហើយទៅធូបើមិនមែនធំធូឯងសឹងថាអឺជាហើយមើលទៅវាលែងឈឺនៅ អត់ដែរឈឺទេផង យ៉ាអញ្ចឹងបន្តពជាអាយុបានណាតទៀតធ្វើស្អីជើញពីស្រុកណាខេត្តណាអត់អីយ៉ាងគាត់មានមកហើយមកចាំថតវីដេអូគាត់ឡើងមកណា នៅវីដេអូមួយមួយណាវាធំហ៎នៅធូរណា ចឹងវាអាយុបានណា កុំសូវមើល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 ផងណា ហូបអីដល់មើលមើលណា កុំឲ្យពាំងដល់មួកហ្នឹងហើយ។ អីណែជឿសុកណាខេត្តណាកើតអីកើតអីចំចៅនោះ យ៉ាហូបទឹកថ្នាំព្រះអង្គបានមួយខែហើយ ខែ5ម៉ាយធូរ ច្រើនដើរបាន ច្រើនដើរបាន អឺសบายចិត្តហ៎ មកមុនដំបូងចង់ទៅភ្នែកទឹកសបោហ៎ មុនមកទៅមានមុនមករកឆ្នាំព្រះអង្គមានទឹកពេទ្យទេហ៎? យើងស្លាប់ទុកឲ្យមួយអត់ផឹកបានប្រហែលមុខហ្នឹង ឥឡូវមកសាស្ដីបានជាទៅសាណ៎ទៅគួយស្អីណា យេស៊ូទៅគួយ ខ្ញុំមកពីខេត្តកសិខ្ញុំកើតពីដោះចា ហើយខ្ញុំបានប្រើឆ្នាំលោកគ្រូនោះបាន3អាទិត្យដែរ 3អាទិត្យធូរហើយ 3អាទិត្យយ៉ាងហើយពីដោះហើយ ចា អឺអត់ដឹងកាចស្លូតទេណា កាចដោយស្លូតដោយនៅទៀតមួយស្អី អឺខ្ញុំមកអីកោះធំ កើតអីកោះធំ ពីដោះ ហើយមានកូនប្រុសមួយ ឆ្នាំលោកគ្រូបាន4អាទិត្យបានវាហើយកូនប្រុសនោះវានៅទូច វាលេងហ្នឹងទៅទូច វាបានហូបបាយអីបានទួខ្លួនជាមុន យ៉ាងដូចបើព្រោះនេះកើតអី ខ្ញុំខ្ញុំមកពីខេត្តកំចាំ ខ្ញុំឈឺមាត់ឯបងមាត់កូនកដោ កូនកដោ ណា ព្រោះខាងក្នុងមានអី ខាងក្នុងតបៅក្នុង តបៅក្នុងហើយណ៎ អឺហូបទឹកថ្នាំបងបានមួយខែ បានតន់បានមួយខែបង បានប្រហែលជា3អាទិត្យ4អាទិត្យ ទូហ៎ បាទ4អាទិត្យ បាទ បាទ4អាទិត្យដែរ បាទធូរគាត់បើ ធូរគាត់បើហើយ បាទ អាហ្នឹងណាមើលហូបអាហារណា វាបែកវាតបៅខាងក្នុងអញ្ចឹងហ៎ បាទតបៅក្នុងមើលឃើញ នឹងហូបកុំហូបបាយ ហូបអីលួយលួយបល្អជាងណា វាមិនទៅកកិត បាទ នឹងផ្លែឈើដល់តបក្លុកណា ព្រោះវាពិបាករឿងតាមផ្លូវអាហារហ្នឹង បាទ ដូចអ្នកឈឺធ្មេញអញ្ចឹងណា ឈឺមាត់ ឈឺធ្មេញឈឺធ្មេញមិនដែរ មិនហូបបាយទៅពីកើតទេណា បាទបាទ អឺវាខ្លះហូបបស្រួលជាងហើយ ចឹងធូរណា ជូនពរអ្នកទាំងអស់គ្នាណា បាទ យករុក្ខឱសថព្រះអង្គទៅប្រើបានសមប្រកបដូចគ្នាណា សាធុសាធុ។